ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទគាត់ថាយើងខានជួបគ្នាយូរមែនតើបងប្អូនមួយមួយរយៈធំដែរបាទសារតែខ្ញុំមិនចាប់ពលធ្វើអីទេបងប្អូនអើយចាប់ពលប្រឡងបាទពីច្រើនតែបាត់មកខ្ញុំនឹងយូរហើយពីច្រើនគឺចាប់ពលប្រឡងបងប្អូនខ្ញុំអត់សូវមានពេលធ្វើវីដេអូទេព្រោះថាថ្ងៃនេះគឺយើងមកឆ្លៀតបន្តិចយើងមកចេញវីដេអូឲ្យបងប្អូនមើលបាទកុំឲ្យថាស្ងាត់ពេកចាណាបងប្អូនបាទបាទឥឡូវថ្ងៃនេះគឺថាយើងងើបមកពីរៀងព្រលឹមឡើងបងប្អូនម៉ោង6ជាងដែរយើងចាប់ដើមមកផ្សារយើងមកទិញបន្លែទិញអីបងប្អូនបាទហើយយើងទិញបន្លែនេះយើងបាទទុកសម្រាប់បាទហូបជាមួយនឹងបាញ់ឆាវបងប្អូនបាទយើងទុកហូបជាមួយនឹងបាញ់ឆាវហើយយើងមកទិញបន្លែយើងទិញបាទតាំងយើងមានតាំងពីសាឡាត់បាទទៅសក់សណ្តែកបណ្ដោះហើយជីម្លូស្លឹកម្លូបងប្អូនបាទហើយមានអីផ្សេងផ្សេងទៀតចឹងណាបងខ្ញុំរៀបចំសូវអស់ដែរចឹងហើយយើងតលែងចាប់ដើមទៅវិញបងប្អូនយើងចេញពីទិញបន្លែហើយចាប់ដើមទៅផ្ទះវិញហើយពេលយើងមកដល់ផ្ទះភ្លាមបាទយើងចាប់ដើមបាទយកសាច់មិនរបស់យើងមកកាប់វាហើយហើយយើងច្រាំវាហើយម៉ាត់ទៅមកបងប្អូនយើងទុកធ្វើជាសាច់ច្រាំបាទសាច់មិនរបស់យើងបាទកាប់វាយកកាប់យកកាប់យកតែម្ដងបងប្អូនបាទកុំចិញ្ចំកុំចិញ្ចឹងដៃបងប្អូនបាទកុំសំសំគេថាដាក់មកអស់ដៃតែម្ដងបងប្អូនបាទដាក់យកទៅហើយដោយសារវីដេអូនេះខ្ញុំកាត់ឲ្យពីលើកដែរក៏បីទៅបងប្អូនបាទមើលរៀងធុញអញ្ចឹងខ្ញុំកាត់ឲ្យវាមើលទៅវារៀងលឿនណាបងប្អូនបាទឥឡូវយើងដាក់អង្គបាទចូលតបាល់កិនម្សៅរបស់យើងធ្វើជាម្សៅបាញ់ឆៅបាទយើងទុកសម្រាប់ចាក់បាញ់ឆៅចាណាបងប្អូនបាទយើងកិនវាកិនយកតែម្ដងបងប្អូនបាទហើយឥឡូវចាប់ផ្ដើមស្រក់ទឹកតិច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 មកបងប្អូនបាទតិចទៀតតក់តក់ពេញបំពង់តែម្ដងបងប្អូនបាទចាប់ផ្ដើមកិនហើយបាទហើយយើងមកមើលបាទថាលទ្ធផលរបស់យើងបានប៉ុណ្ណាចឹងបងប្អូនបាទចាប់ផ្ដើមហូរឥឡូវយើងផ្ដើមកិនទៀតបងប្អូនយើងកិនធ្វើបាច់ឲ្យអស់កពីឆ្នាំងតែម្ដងបងប្អូនបាទយើងដាក់កប្រហែលជាប្រហែលកំប៉ុងនេះបងប្អូននឹងភ្លេចដែរនេះតុងប្រហែលកំប៉ុងបងប្អូនភ្លេចតែសំខាន់យើងដាក់យើងកិនកធ្វើម៉េចឲ្យអស់ឲ្យវាចេញជាពឿបាញ់ឆាវបាទបាទឥឡូវយើងចាប់ដើមមកប្រលេះសាឡាត់របស់យើងសិនមកយើងកុំយកតង្គលវាបងប្អូនបាទហូបតង្គលវាគឺថាអត់ឆ្ងាញ់ទេយើងយកតែបាទស្លឹកវាមកគល់យើងក្បាត់ចោលបងប្អូនបាទឥឡូវយើងម្លេះហើយហើយគឺថាលឿនខ្លាំងមែនតើដោយសារតែអ្នកកាត់វីដេអូនេះកាត់ឲ្យលឿនដើម្បីកុំឲ្យបងប្អូនធុញអីចឹងណាបាទឥឡូវយើងចាប់ដើមមកយើងបាដូងនេះយើងឲ្យគេកោសបានពី2000មកយើងទិញគេឲ្យគេកោសបានពី2000មកចាំយើងយកមកលីងតែម្ដងបងយើងយកលីងវាយើងលីងចុះលីងឡើងចុះឡើងឲ្យរៀងយូរមកឲ្យវាចេញពឿអញ្ចឹងបងប្អូនហើយវាចេញពឿលក្ខណៈវារៀងក្រហមបងប្អូនបាទយើងដាក់មើលថុចឲ្យពឿវារៀងក្រហមលីងបាទចេញប៉ុណ្ណឹងក៏បានដែរបងប្អូនតែខ្ញុំអត់ទេគឺខ្ញុំយកពឿទៅទៀតហើយយើងលីងយើងកុំសូវបើកភ្លើងខ្លាំងពេកបងប្អូនយ៉ាត់ខ្លោចអីចឹងណាយើងបើកភ្លើងមកមកបានហើយយើងលីងវាបាទលីងចុះលីងឡើងឆាចុះឆាឡើងមកឲ្យវាចេញពឿបែបក្រហមមកបាទឥឡូវจะមកបាទមើលបន្លែរបស់យើងមកមានអីខ្លះបាទទាំងស្លឹកម្លូទាំងវីជីបាទជីហើយតាំងពីសាឡាត់តសក់ស្ដែកបដោះហូច្រើនណាស់បងប្អូនខ្ញុំរៀបរាប់មកនេះបន្លែរបស់យើងគឺមើលទៅឃើញច្រើនចុះរឹមបើសិនជាបាញ់ឆៅរបស់យើងច្រើនប៉ុណ្ណាទៅបងប្អូនបាទមើលទៅប្រហែលជាច្រើនខ្លាំងហើយបងប្អូនបាទបាទយើងចាប់ដើមបាទយើងយកបន្លែយើងដាក់ទុកមកក្តុបសិនមកហើយចាំអាសាច់មិនរបស់យើងតិចទៀតយើងអាសាច់មិនរបស់យើងយើងកាប់មិញបាទយើងយកមកឆាមកបងប្អូនបាទយកមកលីងឆាមកយើងកុំសូវបើកភ្លើងខ្លាំងពេកបងប្អូនបើកមកមុំមុំបានហើយបងប្អូនកុំសូវបើកភ្លើងខ្លាំងពេកហើយឆាចុះឆាឡើងយកមកដាក់បាទក្នុងឆ្នាំងបងប្អូនបាទឥឡូវបាទម្សៅបាញ់ឆាវទាំងទឹកត្រីទាំងសាច់អីយើងបានចិនធ្វើហើយអស់ហើយបងប្អូនបាទយើងនៅតែចាក់បាញ់ឆាវទេបាទបើថាចាក់បាញ់ឆាវនោះគឺយើងអត់ប្រើខ្ទះមួយទេយើងត្រូវប្រើខ្ទះ3បងប្អូនបាទបើតែមិនចុះទេហូបអត់ទាន់អត់ចាក់អត់ទាន់អ្នកហូបទេបងប្អូនបាទអ្នកហូបចាំតែហូបអ្នកចាក់ចាំតែចាក់នោះឯងបងប្អូនបាទ បាទហើយយើងមានតាំងសាច់ពគាទៀតបងប្អូនបាទនេះបានឆែវរបស់យើងបាទមានតាំងសាច់ពគាក្បាលពគាយកឆាមួយធ្វើជាម្ហូបចឹងបងប្អូនបាទហើយទៅគឺថាបាទវីដេអូរបស់យើងគឺថាមានតែប៉ុណ្្នឹងឯងបងប្អូនបាទសូមអរគុណបាទបងប្អូនត្រាប់ការតាមដានស្នាវីដេអូពីដើមដល់ចប់បាទជួបគ្នាវីដេអូក្រោយបាទបងប្អូនបាទ។